សុំបកស្រាយតែប៉ុណ្ណឹងចឹងបងប្អូនអាចមើលសកម្មភាពគាត់តារាងតទៀតបានណាបងប្អូនចឹងអរគុណច្រើនជំរាបលាបាយបាយតិចក៏ងប់អស់បាញ់ទៅបុកចេះអានោះបុកពុតតែអាមាត់វាอันนี้จบพร้อมดิมานี่